រឿងសាមគ្គមសូត្រទី4ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានព្រះភាទ្រង់គង់ក្នុងសាមគ្រាមក្នុងដែនសកៈសម័យនោះឯងនិគន្ធនិតបុត្រទើបតែនឹងធ្វើមរណកាលនៅក្នុងដែនបាវ៉ាព្រោះការកិរិយានៃនិគន្ធនិតបុត្រនោះពួកនិក្រនជាអន្តិវិសកក៏បែកបាក់គ្នាជាពីរពួកកើតប្រកួតប្រកាន់គ្នាឆ្លោះទាស់ទែងចាក់ដោតគ្នានឹងគ្នាដោយលំពេងគឺមាត់ថាអ្នកឯងមិនដឹងធម៌វិន័យនេះទេយើងទើបដឹងធម៌វិន័យនេះអ្នកឯងនឹងដឹងធម៌វិន័យនេះដោយមិនបានអ្នកឯងប្រតិបត្តិខុសយើងទើបប្រតិបត្តិត្រូវពាក្យរបស់យើងប្រកបដោយប្រយោជន៍ពាក្យរបស់អ្នកឯងមិនប្រកបដោយប្រយោជន៍ទេពាក្យដែលគួរនិយាយមុនអ្នកឯងបែរជានិយាយក្រោយពាក្យដែលគួរនិយាយក្រោយអ្នកឯងបែរជានិយាយមុនអ្នកឯងសន្សំតែវត្តដែលខុសៗបើអ្នកឯងលើកវិទ្យាឡើងគេរមែងតេះដៀលបានបើអ្នកឯងអាចចូលប្រព្រឹត្តឲ្យរួចចាកវាតៈចុះពួកនិក្រនទាំងនោះធ្វើនៅចំនួនគ្នានឹងគ្នាសេចក្តីស្លាប់តែមួយនាក់តែហាក់ដូចប្រព្រឹត្តទៅក្នុងពួកនិក្រនជាអន្តិវិសឹករបស់និគន្ធនិតបុត្រពួកសាវករបស់និគន្ធនិតបុត្រណាជាក្រហោះស្លៀកពាក់សពួកសាវកទាំងនោះមានសភាពនឿយណាយប្រាសចាកសេចក្តីត្រេកអរមានសភាពរួញរាក្នុងធម្មវិន័យដែលពួកនិគន្ធនិតបុត្រសម្ដែងខុសប្រកាសខុសមិនមែនជានិយានិកធម៌មិនប្រព្រឹត្តទៅដើម្បីស្ងប់រងាប់មិនមែនព្រះសម្មាសម្ពុទ្ធសម្ដែងជាធោប៉ះបែកធ្លាយមិនមែនជាទីពឹងពំនាក់ឡើយគ្រានោះសមនុទ្ធទេឈ្មោះចន្ទៈនៅចាំវសាក្នុងដែនបាវ៉ាចូលទៅរកព្រះអានន្ទមានអាយុដែលគង់នៅក្នុងសាមគ្រាមលុះចូលទៅដល់ហើយក៏អភិវាទព្រះអានន្ទមានអាយុរួចអង្គុយក្នុងទីដែលសមគួរលុះចន្ទៈសមនុទ្ធទេអង្គុយក្នុងទីដែលសមគួរហើយទើបនិយាយនឹងព្រះអានន្ទមានអាយុដូចនេះថាបបិទ្ធលោកដ៏ចម្រើននិគន្ធនិតបុត្រទើបនឹងធ្វើមរណកាលនៅក្នុងដែនបាវ៉ាព្រោះកាលកិរិយារបស់និគន្ធនិតបុត្រនោះពួកនិក្រនក៏បែកបាក់គ្នាជាពីរពួកជាធោប៉ះបែកធ្លាយមិនមែនជាទីពឹងពំនាក់ឡើយកាលចន្ទៈសមនុទ្ធិនិយាយយ៉ាងនេះហើយព្រះអានន្ទមានអាយុក៏និយាយនឹងចន្ទៈសមនុទ្ធិយ៉ាងនេះថាមនីឡាវសោចន្ទៈពាក្យនេះជាពាក្យមានមូលគួរនឹងតកលព្រះមានព្រះភិក្ខណាស់មនីឡាវសោចន្ទៈមកយើងនឹងចូលតកលព្រះមានព្រះភិក្ខលុះចូលទៅដល់ហើយនឹងក្រាបបង្គំទូលសេចក្តីនេះចំពោះព្រះមានព្រះភិក្ខចន្ទៈសមនុទ្ធិក៏ទទួលពាក្យព្រះអានន្ទមានអាយុថាព្រះករណាលោកម្ចាស់លំដាប់នោះព្រះអានន្ទមានអាយុនិងចន្ទៈសមនុទ្ធិបានចូលដល់កលព្រះមានព្រះភិក្ខលុះចូលទៅដល់ហើយក្រាបថ្វាយបង្គំព្រះមានព្រះភិក្ខហើយអង្គុយក្នុងទីដែលសមគួរលុះព្រះអានន្ទមានអាយុគង់ក្នុងទីដែលសមគួរហើយក៏ក្រាបបង្គំទូលព្រះមានព្រះភិក្ខដូចនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនចន្ទៈសមនុទ្ធិនេះឯងបាននិយាយយ៉ាងនេះថាបបិទ្ធលោកដ៏ចម្រើននិគន្ធនិតបុត្រទើបតែនឹងធ្វើមរណកាលនៅក្នុងដែនបាវ៉ាព្រោះកាលកិរិយារបស់និគន្ធនិតបុត្រនោះពួកនិក្រនក៏បែកបាក់គ្នាជាពីរពួកកើតទៅជាប្រកួតប្រកាន់គ្នាឆ្លោះទាស់ទែងគ្នាចាក់ដោតគ្នានឹងគ្នាដោយលំពេងគឺមាត់ថាអ្នកឯងមិនដឹងធម៌វិន័យនេះទេយើងទើបដឹងធម៌វិន័យនេះជាធោប៉ះបែកធ្លាយមិនមែនជាទីពឹងពំនាក់ឡើយបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមានសេចក្តីត្រេះរិះយ៉ាងនេះថាអំណះឥតអំពីព្រះមានព្រះភិក្ខទៅសូមកុំឲ្យវិវាទកើតឡើងក្នុងសង្ឃឡើយព្រោះថាវិវាទនោះ នឹងប្រព្រឹត្តទៅដើម្បីមិនជាគុណដល់ជនច្រើន មិនជាសុខដល់ជនច្រើន មិនជាប្រយោជន៍ មិនជាសេចក្តីចម្រើនដល់ជនច្រើន ជាទុក្ខដល់ទេវតានិងមនុស្សទាំងឡាយព្រះមានព្រះភិក្ខទ្រង់ត្រាស់ថាមនាលអានន្ទអ្នកយល់សេចក្តីនោះដូចម្ដេចធម៌ទាំងឡាយដែលតថាគតត្រាស់ដឹងហើយសម្ដែងហើយដល់អ្នកទាំងឡាយដូចជាសតិប្បដ្ឋាន4សមប្រធាន4អធិបាត4ឥន្ទ្រី5ពលៈ5ពុយឆាំង7មគ្គដ៏ប្រសើរប្រកបដោយអង្គ8មនាលអនន្តអ្នកដែលឃើញភិក្ខុពីររូបមានវាទៈផ្សេងគ្នា ក្នុងធម៌ទាំងឡាយនេះដែរឬបបិទ្ធព្រះអង្គដ៏ចម្រើនធម៌ទាំងឡាយដែលព្រះមានព្រះភិក្ខត្រាស់ដឹងហើយសម្ដែងហើយដល់ខ្ញុំព្រះអង្គទាំងឡាយដូចជាសតិប្បដ្ឋាន4សមប្រធាន4អធិបាត4ឥន្ទ្រី5ពលៈ5ពោឈាំង7មគ្គដ៏ប្រសើរប្រកបដោយអង្គ8ខ្ញុំព្រះអង្គមិនដែលឃើញភិក្ខុពីររូបមានវាទៈផ្សេងគ្នា ក្នុងធម៌វិន័យនេះឡើយបបិទ្ធព្រះអង្គដ៏ចម្រើន មានតែពួកបុគ្គលដែលជាអ្នកអែបអបនៅព្រះមានព្រះភិក្ខទេលុះអំណះឥតអំពីព្រះមានព្រះភិក្ខទៅនឹងញ៉ាំងវិវាទឲ្យកើតឡើងក្នុងព្រះសង្ឃព្រោះអាជីវៈជាហេតុខ្លះព្រោះអធិបាដិមកជាហេតុខ្លះវិវាទនោះនឹងប្រព្រឹត្តទៅដើម្បីមិនជាគុណដល់ជនច្រើនមិនជាសុខដល់ជនច្រើនមិនជាប្រយោជន៍មិនជាសេចក្តីចម្រើនដល់ជនច្រើន ជាទុក្ខដល់ទេវតានិងមនុស្សទាំងឡាយមនាលអនន្តកាលវិវាទណាកើតឡើងព្រោះអាស្រ័យអាជីវៈជាហេតុឬព្រោះអាស្រ័យអធិបាដិមកជាហេតុវិវាទនោះគ្រាន់តែជាការបន្តិចបន្តួចទេមនាលអនន្តមួយទៀតកាលវិវាទណាកើតឡើងក្នុងសង្ឃព្រោះអាស្រ័យមគ្គឬព្រោះអាស្រ័យបដិបទាវិវាទនោះនឹងប្រព្រឹត្តទៅដើម្បីមិនជាគុណដល់ជនច្រើនមិនជាសុខដល់ជនច្រើនមិនជាប្រយោជន៍មិនជាសេចក្តីចម្រើនដល់ជនច្រើនជាទុក្ខដល់ទេវតានិងមនុស្សទាំងឡាយមនាលអនន្តវិវាទមូលនេះមាន6ប្រការវិវាទមូល6ប្រការដូចម្ដេចមនាលអនន្តភិក្ខុក្នុងសាសនានេះជាអ្នកច្រើនក្រោធជាអ្នកច្រើនចងពៀមនាលអនន្តភិក្ខុណាជាអ្នកច្រើនក្រោធជាអ្នកច្រើនចងពៀភិក្ខុនោះឈ្មោះថាមិនគោរពមិនកោតក្រែងចំពោះព្រះសាស្តាផងមិនគោរពមិនកោតក្រែងចំពោះព្រះធម៌ផងមិនគោរពមិនកោតក្រែងចំពោះព្រះសង្ឃផងមិនធ្វើឲ្យពេញលេញក្នុងសិក្ខាផងមនាលអនន្តភិក្ខុណាមិនគោរពមិនកោតក្រែងចំពោះព្រះសាស្តាចំពោះព្រះធម៌មិនគោរពមិនកោតក្រែងចំពោះព្រះសង្ឃផងមិនធ្វើឲ្យពេញលេញក្នុងសិក្ខាផងភិក្ខុនោះឈ្មោះថាបង្កើតវិវាទក្នុងសង្ឃវិវាទដែលកើតក្នុងសង្ឃតែងប្រព្រឹត្តទៅដើម្បីមិនជាគុណដល់ជនច្រើនមិនជាសុខដល់ជនច្រើនមិនជាប្រយោជន៍មិនជាសេចក្តីចម្រើនដល់ជនច្រើនជាទុក្ខដល់ពួកទេវតានិងមនុស្សមនាលអនន្តបើអ្នកទាំងឡាយពិចារណាឃើញវិវាទមូលមានសភាពយ៉ាងនេះឯដល់ខាងក្នុងក្តីឯដល់ខាងក្រៅក្តីមនាលអនន្តក្នុងរឿងនោះអ្នកទាំងឡាយគួរព្យាយាមលះវិវាទមូលដល់លិមុនោះចេញមនាលអនន្តបើអ្នកទាំងឡាយពិចារណាមិនឃើញវិវាទមូលមានសភាពយ៉ាងនេះឯដល់ខាងក្នុងក្តីឯដល់ខាងក្រៅក្តីមនាលអនន្តក្នុងដំណើរនោះអ្នកទាំងឡាយគួរប្រតិបត្តិដើម្បីកុំឲ្យវិវាទមូលដល់លិមុនោះឯងហូហៀតទៅទៀត ការលះបង់វិវាទមូលដ៏លាមកនោះ រមែងមានដោយប្រការយ៉ាងនេះមនាលអានន្ទមួយទៀតភិក្ខុជាអ្នកច្រើនលុបគុណគេ ជាអ្នកច្រើនលើកខ្លួន ជាអ្នកច្រើនច្រណែន ជាអ្នកកំណាញ់ ជាអ្នកអួតអាង ជាអ្នកមានមាយា ជាអ្នកមានប្រាថ្នាដ៏លាមក ជាអ្នកមានសេចក្តីឃើញខុស ជាអ្នកប្រកាន់តាមសេចក្តីយល់ឃើញរបស់ខ្លួន ជាអ្នកស្ទាបអង្អែលនៅសិលនិងទិដ្ឋិ ជាអ្នកប្រកាន់មម ជាអ្នកលះបង់បានដោយកម្រមនាលអានន្ទភិក្ខុណាជាអ្នកប្រកាន់តាមសេចក្តីយល់ឃើញរបស់ខ្លួន ជាអ្នកស្ទាបអង្អែល ជាអ្នកប្រកាន់មម ជាអ្នកលះបង់បានដោយកម្រភិក្ខុនោះឈ្មោះថាមិនគោរព មិនកោតក្រែងចំពោះព្រះសាស្តាផង មិនគោរពមិនកោតក្រែងចំពោះព្រះធម៌ផង មិនគោរពមិនកោតក្រែងចំពោះព្រះសង្ឃផង ជាអ្នកមិនធ្វើឲ្យពេញលេញក្នុងសិក្ខាមនាលអានន្ទភិក្ខុណាមិនគោរពមិនកោតក្រែងចំពោះព្រះសាស្តាព្រះធម៌ព្រះសង្ឃជាអ្នកមិនធ្វើឲ្យពេញលេញក្នុងសិក្ខាភិក្ខុនោះឈ្មោះថាជាអ្នកបង្កើតភិក្ខុនោះឈ្មោះថាបង្កើតវិវាទក្នុងសង្ឃវិវាទដែលកើតឡើងរមែងប្រព្រឹត្តទៅដើម្បីមិនជាគុណដល់ជនច្រើនមិនជាសុខដល់ជនច្រើនមិនជាប្រយោជន៍មិនជាសេចក្តីចម្រើនដល់ជនច្រើនជាទុក្ខដល់ពួកទេវតានិងមនុស្សមនាលអានន្ទបើអ្នកទាំងឡាយពិចារណាឃើញវិវាទមូលមានសភាពយ៉ាងនេះឯដខាងក្នុងក្តីឯដខាងក្រៅក្តីមនាលអានន្ទក្នុងដំណើរនោះអ្នកទាំងឡាយគួរព្យាយាមលះបង់វិវាទមូលដ៏លាមកនោះចេញមនាលអានន្ទបើអ្នកទាំងឡាយពិចារណាមិនឃើញវិវាទមូលមានសភាពយ៉ាងនេះឯដខាងក្នុងក្តីឯដខាងក្រៅក្តីមនាលអានន្ទក្នុងដំណើរនោះអ្នកទាំងឡាយគួរប្រតិបត្តិដើម្បីកុំឲ្យវិវាទមូលដ៏លាមកនោះឯងហូរហៀតទៅការមិនឲ្យវិវាទមូលដ៏លាមកនេះហូរហៀតទៅរមែងមានដោយប្រការយ៉ាងនេះមនាលអានន្ទនេះឯងវិវាទមូល5មួយយ៉ាងមនាលអានន្ទអធិករណ៍នេះមាន4យ៉ាងអធិករណ៍4យ៉ាងដោយម្ដេចខ្លះអធិករណ៍4យ៉ាងគឺវិវាទាធិករណ៍1អនុវាទាធិករណ៍1អាបត្តាធិករណ៍1កិច្ចាធិករណ៍1មនាលអានន្ទនេះឯងជាអធិករណ៍4យ៉ាងមនាលអានន្ទអធិករណៈសមថៈនេះមាន7យ៉ាងគឺសមុខាវិន័យ1សតិវិន័យ1អមូលហវិន័យ1បដិញ្ញាតករណៈ1យេភយសិកា1តស្សៈបាបយសិកា1តិណវដ្ឋារកៈ1ដែលសង្ឃគប្បីឲ្យដើម្បីរងាប់អធិករណ៍ដែលកើតឡើងហើយមនាលអានន្ទចុះសមុខាវិន័យតើដោយម្ដេចមនាលអានន្ទភិក្ខុទាំងឡាយក្នុងសាសនានេះជជែកគ្នាថានេះជាវិន័យឬថានេះមិនមែនជាវិន័យមនាលអានន្ទភិក្ខុទាំងឡាយនោះឯងគប្បីព្រមព្រៀងគ្នាប្រជុំប្រៀបធៀបតាមបែបដែលជាធម៌លុះប្រៀបធៀបតាមបែបដែលជាធម៌រួចហើយគប្បីរងាប់អធិករណ៍នោះដោយវិធីដែលឲ្យរងាប់តាមបែបដែលជាធម៌នោះមនាលអានន្ទសមុខាវិន័យយ៉ាងនេះឯងការរងាប់អធិករណ៍ពួកខ្លះក្នុងសាសនានេះរមែងមានដោយសមុខាវិន័យយ៉ាងនេះឯងមនាលអានន្ទចុះយេភយសិកាតើដោយម្ដេចមនាលអានន្ទបើភិក្ខុទាំងនោះមិនអាចរងាប់អធិករណ៍នោះក្នុងអាវាសនោះបានទេ មនាលអានន្ទក្នុងអាវាសណា មានភិក្ខុច្រើនភិក្ខុទាំងនោះក៏បីទៅកាន់អាវាសនោះភិក្ខុទាំងអស់នោះគួរមកប្រជុំគ្នាក្នុងអាវាសនោះលុះប្រជុំគ្នាហើយគួរប្រៀបធៀបតាមបែបដែលជាធម៌លុះប្រៀបធៀបតាមបែបដែលជាធម៌ហើយគប្បីរំងាប់អធិករណ៍នោះដោយវិធីដែលឲ្យរងាប់តាមបែបដែលជាធម៌នោះមនាលអានន្ទយេភយសិកាយ៉ាងនេះឯងការរងាប់អធិករណ៍ពួកខ្លះក្នុងសាសនានេះរមែងមានដោយយេភយសិកាយ៉ាងនេះឯងមនាលអានន្ទចុះសតិវិន័យតើដូចម្ដេចមនាលអានន្ទក្នុងសាសនានេះភិក្ខុទាំងឡាយចោទភិក្ខុដោយគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីថាលោកមានអាយុរលឹកនៅគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីដែលលោកត្រូវហើយឃើញឬទេភិក្ខុនោះនិយាយយ៉ាងនេះថាមនាលអាវសោខ្ញុំរលឹកនៅគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីដែលខ្ញុំត្រូវហើយមិនឃើញទេមនាលអានន្ទយ៉ាងនេះសង្ឃក៏បីឲ្យសតិវិន័យដល់ភិក្ខុនោះមនាលអានន្ទសតិវិន័យយ៉ាងនេះឯងការរងាប់អធិករណ៍ពួកខ្លះក្នុងសាសនានេះរមែងមានដោយសតិវិន័យយ៉ាងនេះឯងមនាលអានន្ទចុះអមូលហវិន័យតើដូចម្ដេចមនាលអានន្ទក្នុងសាសនានេះភិក្ខុទាំងឡាយចោទភិក្ខុដោយគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីថាលោកមានអាយុរលឹកនៅគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីដែលលោកត្រូវហើយឃើញឬទេភិក្ខុនោះនិយាយយ៉ាងនេះថាមនាលអាវុសោខ្ញុំរលឹកនៅគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីដែលខ្ញុំត្រូវហើយមិនឃើញទេភិក្ខុនោះញ៉ាំងភិក្ខុនេះដែលកំពុងបន្តោះបន្ថៃមិនឲ្យបន្តោះបន្ថៃបានថាលោកដ៏មានអាយុណាស់ហើយលោកចូលទទួលដឹងដោយស្រួលចុះបើលោករលឹកឃើញនៅគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីដែលលោកត្រូវហើយភិក្ខុនោះនិយាយយ៉ាងនេះថាមនាលអាវុសោខ្ញុំជាមនុស្សឆ្កួតមានចិត្តវិបលាសប្រែប្រួលកាលដែលខ្ញុំឆ្កួតមានចិត្តវិបលាសប្រែប្រួលនោះបានប្រព្រឹត្តអនាចារបានពោលបានព្យាយាមល្មើសនៅកិច្ចដែលមិនមែនជារបស់សាមណៈជាច្រើនខ្ញុំរលឹកមិនឃើញអំពើនោះទេអំពើនោះខ្ញុំបានធ្វើដោយសេចក្តីវង្វេងមនាលអានន្ទយ៉ាងនេះឯងសង្ឃក៏បីឲ្យអមូលហវិន័យដល់ភិក្ខុនោះមនាលអានន្ទអមូលហវិន័យយ៉ាងនេះឯងការរងាប់អធិករណ៍ពួកខ្លះក្នុងសាសនានេះរមែងមានដោយអមូលហវិន័យយ៉ាងនេះឯងមនាលអានន្ទចុះបដិញ្ញាតករណតាដូចម្ដេចមនាលអានន្ទភិក្ខុក្នុងសាសនានេះត្រូវគេចោទក្តីមិនត្រូវគេចោទក្តីតែងរលឹកតែងបើកតែងធ្វើឲ្យរាក់នៅអាបត្តិមនាលអានន្ទភិក្ខុនោះគួរចូលមករកភិក្ខុចាស់ជាងខ្លួនហើយធ្វើជាពរឈៀងស្មាម្ខាងថ្វាយបង្គំបាទាអង្គុយច្រហោងផ្គងអញ្ជលីរួចគួរពូលយ៉ាងនេះថាបបិទ្ធលោកដ៏ចម្រើនខ្ញុំត្រូវអាបត្តិឈ្មោះនេះខ្ញុំសូមសម្ដែងនៅអាបត្តិនោះភិក្ខុចាស់នោះពោលយ៉ាងនេះថាលោកឃើញឬភិក្ខុខ្ចីឆ្លើយថាខ្ញុំឃើញ ភិក្ខុចាស់ពោលថាលោកត្រូវសង្រួមតទៅភិក្ខុខ្ចីឆ្លើយតបថាខ្ញុំនឹងសង្រួមមនាលអានន្ទបដិញ្ញាតករណៈយ៉ាងនេះឯងការរងាប់អធិករណ៍ពួកខ្លះក្នុងសាសនានេះរមែងមានដោយបដិញ្ញាតករណៈយ៉ាងនេះឯងមនាលអានន្ទចុះតស្សៈបាពយសិកាតើដោយម្ដេចមនាលអានន្ទក្នុងសាសនានេះភិក្ខុទាំងឡាយចោទភិក្ខុដោយគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីថាលោកដ៏មានអាយុចូលរលឹកនៅគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីដែលលោកត្រូវហើយភិក្ខុនោះនិយាយយ៉ាងនេះថាមនាលអាវុសោខ្ញុំនឹកនៅគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីដែលខ្ញុំត្រូវហើយមិនឃើញទេភិក្ខុនោះញ៉ាំងភិក្ខុនេះដែលកំពុងបន្តោះបន្ថៃមិនឲ្យបន្តោះបន្ថៃបានថាមនាលលោកដ៏មានអាយុណាស់ហើយលោកចូលទទួលដឹងដោយស្រួលចុះបើលោករលឹកនៅគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីដែលលោកត្រូវហើយបានភិក្ខុនោះនិយាយយ៉ាងនេះថាមនាលអាវសោខ្ញុំរលឹកនៅគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីដែលខ្ញុំត្រូវហើយមិនឃើញទេមនាលអាវសោតែខ្ញុំរលឹកឃើញខ្លះនៅអាបត្តិតិចតួចមានសភាពយ៉ាងនេះដែលខ្ញុំត្រូវហើយភិក្ខុនោះញ៉ាំងភិក្ខុនេះដែលកំពុងបន្តោះបន្ថៃមិនឲ្យបន្តោះបន្ថៃបានថាមនាលលោកដ៏មានអាយុណាស់ហើយលោកចូលទទួលដឹងដោយស្រួលចុះបើលោករលឹកនៅគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីដែលលោកត្រូវហើយបានភិក្ខុនោះនិយាយយ៉ាងនេះថាមនាលអាវុសោអំបាលខ្ញុំត្រូវអាបត្តិបន្តិចបន្តួចប៉ុណ្ណេះដែលលោកមិនសួរសោះក៏គង់ទទួលដឹងបានចំណងបើខ្ញុំត្រូវគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីដែលលោកសួរហើយនឹងមិនទទួលដឹងដូចម្ដេចបានភិក្ខុអ្នកចោតនោះនិយាយយ៉ាងនេះថាមនាលអាវសោអំបាលលោកត្រូវអាបត្តិបន្តិចបន្តួចប៉ុណ្ណេះដែលខ្ញុំមិនសួរក៏នឹងមិនទទួលដឹងចំណងបើលោកត្រូវគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីដែលខ្ញុំមិនសួរនឹងទទួលដឹងដូចម្ដេចបានមនាលលោកមានអាយុណាស់ហើយលោកចូលទទួលដឹងដោយស្រួលចុះបើលោករលឹកនៅគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីដែលលោកត្រូវហើយបានភិក្ខុនោះនិយាយយ៉ាងនេះថាមនាលអាវុសោខ្ញុំរលឹកឃើញនៅគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីដែលខ្ញុំត្រូវហើយពាក្យនេះខ្ញុំនិយាយលេងទេពាក្យនេះខ្ញុំនិយាយក្លែងទេខ្ញុំរលឹកនៅគរុកាបត្តិមានសភាពយ៉ាងនេះគឺអាបត្តិបរាជិកក្តីអាបត្តិរងបរាជិកក្តីដែលខ្ញុំត្រូវហើយមិនឃើញឡើយមនាលអានន្ទតស្សៈបាពយសិកាយ៉ាងនេះឯងការរងាប់អធិករណ៍ពួកខ្លះក្នុងសាសនានេះរមែងមានដោយតស្សៈបាពយសិកាយ៉ាងនេះឯងមនាលអានន្ទចុះតេនវត្ថារកៈតើដោយម្ដេចមនាលអានន្ទក្នុងសាសនានេះភិក្ខុទាំងឡាយនាំគ្នាបង្កហេតុឆ្លោះទាស់ទែងគ្នា ហើយបានប្រព្រឹត្តអនាចារបានពោលបានព្យាយាមល្មើសនៅកិច្ចមិនមែនជារបស់សមណៈជាច្រើនមនាលអានន្ទភិក្ខុទាំងនោះឯងក៏បីព្រមព្រៀងប្រជុំគ្នាលុះប្រជុំគ្នាហើយភិក្ខុមួយរូបដែលជាអ្នកឆ្លៀសជាងភិក្ខុដែលជាបក្ខពួកជាមួយគ្នាក៏បីក្រោកអំពីអាសនៈធ្វើជីវរឈៀងស្មាម្ខាងប្រណម្យអញ្ជលីផ្ទៀងសង្ឃថាបពិតប្រសង់ដ៏ចម្រើនសូមសង្ឃស្ដាប់ខ្ញុំយើងខ្ញុំទាំងឡាយក្នុងទីនេះនាំគ្នាបង្កហេតុឈ្លោះទាស់ទែងគ្នាហើយបានប្រព្រឹត្តអនាចារបានពូលបានព្យាយាមល្មើសនៅកិច្ចមិនមែនជារបស់សមណៈជាច្រើនបើកម្មមានកាលដ៏សមគួរដល់សង្ឃហើយខ្ញុំសូមសម្ដែងអាបត្តិរបស់លោកមានអាយុទាំងនេះផងអាបត្តិរបស់ខ្ញុំផងដោយតេនវត្ថារកៈក្នុងកណ្ដាលជំនុំសង្ឃជំនួសលោកមានអាយុទាំងឡាយនេះផងដើម្បីខ្លួនខ្ញុំផងវាលែងតែអាបត្តិដែលមានទោសធ្ងន់និងអាបត្តិដែលជាគហបដិសង្យុត្តនិងអាបត្តិដែលជាគហបដិសង្យុត្តលំដាប់នោះភិក្ខុមួយរូបជាអ្នកឆ្លៀសជាងភិក្ខុទាំងឡាយដែលជាបក្ខពួកជាមួយគ្នាដទៃទៀតក៏បីក្រោកអំពីអាសនៈធ្វើជីវរឈៀងស្មាម្ខាងប្រណម្យអញ្ជលីផ្ទៀងសង្ឃថាបពិតប្រសង់ដ៏ចម្រើនសូមសង្ឃស្ដាប់ខ្ញុំយើងខ្ញុំទាំងឡាយក្នុងទីនេះនាំគ្នាបង្កហេតុឈ្លោះទាស់ទែងគ្នាបានប្រព្រឹត្តអនាចារបានពូលបានព្យាយាមល្មើសនៅកិច្ចមិនមែនជារបស់សមណៈជាច្រើនបើកម្មមានកាលដ៏សមគួរដល់សង្ឃហើយខ្ញុំសូមសម្ដែងអាបត្តិរបស់លោកមានអាយុទាំងឡាយនេះផងអាបត្តិរបស់ខ្ញុំផងដោយតេនវត្ថារកៈក្នុងកណ្ដាលជំនុំសង្ឃជំនួសលោកមានអាយុទាំងឡាយនេះផងដើម្បីខ្លួនខ្ញុំផងវាលែងតែអាបត្តិដែលមានទោសធ្ងន់និងអាបត្តិដែលជាគហបដិសង្យុត្តមនាលអនន្តតេនវត្ថារកៈយ៉ាងនេះឯងការរងាប់អធិករពួកខ្លះក្នុងសាសនានេះរមែងមានដោយតេនវត្ថារកៈយ៉ាងនេះឯងមនាលអនន្តធម៌6ប្រការនេះជាសារណយធម៌ធម៌នាំឲ្យរលឹករកគ្នាជាធម៌ធ្វើសេចក្តីស្រឡាញ់គ្នាជាធម៌ធ្វើសេចក្តីគោរពគ្នាប្រព្រឹត្តទៅដើម្បីសេចក្តីសង្គ្រោះគ្នាដើម្បីមិនទាស់ទែងគ្នាដើម្បីព្រមព្រៀងគ្នាដើម្បីសេចក្តីស្ងប់ស្ងាត់ធម៌6ប្រការតើដូចម្តេចខ្លះមនាលអនន្តភិក្ខុក្នុងសាសនានេះបានតាំងកាយកម្មប្រកបដោយមេត្តាក្នុងពួកសព្រហ្មចារីបុគ្គលទាំងក្នុងទីចំពោះមុខទាំងក្នុងទីកំបាំងមុខនេះឯងឈ្មោះថាសារណយធម៌ជាធម៌ធ្វើសេចក្តីស្រឡាញ់គ្នាជាធម៌ធ្វើសេចក្តីគោរពគ្នាប្រព្រឹត្តទៅដើម្បីសេចក្តីសង្គ្រោះគ្នាដើម្បីមិនទាស់ទែងគ្នាដើម្បីព្រមព្រៀងគ្នាដើម្បីសេចក្តីស្ងប់ស្ងាត់មួយមនាលអនន្តមួយទៀតភិក្ខុបានតាំងវិជ័យកម្មប្រកបដោយមេត្តាប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់ស្ងាត់មួយមនាលអនន្តមួយទៀតភិក្ខុបានតាំងមនោកម្មប្រកបដោយមេត្តាក្នុងពួកសព្រហ្មចារីបុគ្គលទាំងក្នុងទីចំពោះមុខទាំងក្នុងទីកំបាំងមុខនេះឯងឈ្មោះថាសារណយធម៌ជាធម៌ធ្វើសេចក្តីស្រឡាញ់គ្នាជាធម៌ធ្វើសេចក្តីគោរពគ្នាប្រព្រឹត្តទៅដើម្បីសេចក្តីសង្គ្រោះគ្នា ដើម្បីមិនទាស់ទែងគ្នា ដើម្បីព្រមព្រៀងគ្នា ដើម្បីសេចក្តីស្ងប់ស្ងាត់មួយមនាលអានន្ទមួយទៀតលាភទាំងឡាយណា ដែលប្រកបដោយធម៌បានមកដោយធម៌ដោយហោចទៅសំបីត្រឹមតែអាហារបិណ្ឌបាតភិក្ខុមិនជាអ្នកហួងហែងបរិភោគលាភមានសភាពដូច្នោះឡើយ ជាអ្នកបរិភោគសាធា ជាមួយនឹងសព្រហ្មចារីបុគ្គល អ្នកមានសិលទាំងឡាយ នេះឯងឈ្មោះថាសារណយធម៌ជាធម៌ធ្វើសេចក្តីស្រឡាញ់គ្នា ជាធម៌ធ្វើសេចក្តីគោរពគ្នា ប្រព្រឹត្តទៅដើម្បីសេចក្តីសង្គ្រោះគ្នា ដើម្បីមិនទាស់ទែងគ្នា ដើម្បីព្រមព្រៀងគ្នា ដើម្បីសេចក្តីស្ងប់ស្ងាត់មួយមនាលអានន្ទមួយទៀតសិលទាំងឡាយណា ដែលមិនដាច់មិនធ្លុះមិនពពាលមិនពព្រុសជាសិលដែលអ្នកប្រាជ្ញតែងសរសើរជាសិលដែលតណ្ហា និងទិដ្ឋិមិនបានប៉ះពាល់ជាសិលប្រព្រឹត្តទៅដើម្បីសមាធិភិក្ខុជាអ្នកមានសិលស្មើគ្នា ក្នុងសិលទាំងឡាយមានសភាពដូច្នោះជាមួយនឹងសព្រហ្មចារីបុគ្គលទាំងក្នុងទីចំពោះមុខទាំងក្នុងទីកំបាំងមុខនេះឯងឈ្មោះថាសារណយធម៌ជាធម៌ធ្វើសេចក្តីស្រឡាញ់គ្នា ជាធម៌ធ្វើសេចក្តីគោរពគ្នា ប្រព្រឹត្តទៅដើម្បីសេចក្តីសង្គ្រោះគ្នា ដើម្បីមិនទាស់ទែងគ្នា នេះឯងឈ្មោះថាសារណយធម៌ជាធម៌ធ្វើសេចក្តីស្រឡាញ់គ្នា ជាធម៌ធ្វើសេចក្តីគោរពគ្នា ប្រព្រឹត្តទៅដើម្បីសេចក្តីសង្គ្រោះគ្នា ដើម្បីមិនទាស់ទែងគ្នា ដើម្បីព្រមព្រៀងគ្នា ដើម្បីសេចក្តីស្ងប់ស្ងាត់មួយមនាលអានន្ទមួយវិញទៀតទិដ្ឋិណាដ៏ប្រសើរជាទិដ្ឋិនាំសត្វចេញចាកវត្តដាក់តែងដឹកនាំបុគ្គលអ្នកធ្វើតាមនោះឲ្យអស់កងទុកដោយប្រពៃភិក្ខុប្រកបដោយសេចក្តីយល់ឃើញស្មើគ្នា ដោយទិដ្ឋិមានសភាពដូច្នោះជាមួយនឹងសព្រហ្មចារីបុគ្គលទាំងក្នុងទីចំពោះមុខទាំងក្នុងទីកំបាំងមុខនេះឯងឈ្មោះថាសារណយធម៌ជាធម៌ធ្វើសេចក្តីស្រឡាញ់គ្នា ជាធម៌ធ្វើសេចក្តីគោរពគ្នា ប្រព្រឹត្តទៅដើម្បីសេចក្តីសង្គ្រោះគ្នា ដើម្បីមិនទាស់ទែងគ្នា ដើម្បីព្រមព្រៀងគ្នា ដើម្បីសេចក្តីស្ងប់ស្ងាត់មួយមនាលអានន្ទសារណយធម៌6ប្រការនេះឯងជាធម៌ធ្វើសេចក្តីស្រឡាញ់គ្នា ជាធម៌ធ្វើសេចក្តីគោរពគ្នា ប្រព្រឹត្តទៅដើម្បីសេចក្តីសង្គ្រោះគ្នា ដើម្បីមិនទាស់ទែងគ្នា ដើម្បីព្រមព្រៀងគ្នា ដើម្បីសេចក្តីស្ងប់ស្ងាត់មនាលអានន្ទបើអ្នកទាំងឡាយបានប្រព្រឹត្តសមាទាននៅសារណយធម៌ទាំង6ប្រការនេះដោយប្រពៃហើយមនាលអានន្ទតើអ្នកទាំងឡាយមិនដែលជួបកន្លងពាក្យជាពាក្យតូចឬពាក្យថ្លោះដែលគួរឲ្យអ្នកទាំងឡាយអត់សង្កត់មិនបានដែរឬទេបពិតព្រះអង្គដ៏ចម្រើនខ្ញុំរងទាំងឡាយមិនដែលជួបពាក្យនោះទេមនាលអានន្ទព្រោះហេតុនោះអ្នកទាំងឡាយគួរតែប្រព្រឹត្តសមាទាននៅសារណយធម៌ទាំង6ប្រការនេះដោយប្រពៃចុះព្រោះថាការប្រព្រឹត្តសមាទាននៅសារណយធម៌របស់អ្នកទាំងឡាយនោះនឹងមានប្រយោជន៍មានសេចក្តីសុខអស់កាលជាអង្វែងលុះព្រះមានព្រះភិក្ខសម្ដែងប្រសូតនេះចប់ហើយព្រះអានន្ទមានអាយុក៏មានចិត្តត្រេកអររីករាយចំពោះភាសារបស់ព្រះមានព្រះភិក្ខចប់សាមគ្គមសូត្រទី4 សូមអនុមោទនាអនុមោទនាដោយទឹកចិត្តសទ្ធាជាថ្លាសូមអនុមោទនាអនុមោទនាយកនៅផលនិសង្សរៀងរៀងខ្លួនសូមអនុមោទនានមោតស្សੰភង្កវន្តោអង្រិងហង្តោសម្មាសម្ពុទ្ធាំសੰនមោតស្សੰភង្កវន្តោអង្រិងហង្តោសម្មាសម្ពុទ្ធាំសੰនមោតស្សੰភង្កវន្តោអង្រិងហង្តោសម្មាសម្ពុទ្ធាំសੰពុទ្ធាំធម្មំសង្ឃំសារណੰគេឆាមិ។